បំណុលមានតែពីរបំណុលល្អបំណុលអាក្រក់ស្អីបំណុលល្អស្អីបំណុលអាក្រក់ឧទាហរណ៍យើងខ្ចីលុយគេមកខ្ចីលុយគេមកដើម្បីទៅទិញឡានយកមកបង្អួតគេនេះជាបំណុលអាក្រក់តែខ្ចីលុយគេមកទៅធ្វើផ្ទះសនៈធ្វើផ្ទះជួលឲ្យកម្មកររោងចក្រជាបំណុលល្អខ្ចីលុយគេមកទិញឡានទៅរត់តាក់ស៊ីឬខ្ចីលុយគេមកទិញឡានរត់ឈ្នួលជួលឲ្យគេបំណុលល្អតែបើខ្ចីមកសំញែងអួតហៃសូបែងក្រាំមានអីបាទមនុស្សដែលគ្រោះថ្នាក់បំផុតគឺហៃសូអត់មានតែខំធ្វើមានកើតឡើងចេញពីខ្មាស់គេអាខ្មាស់មិត្តភក្តិខ្លាចហ៎ចុះអាខ្មាស់ធនាគារអត់មិនក៏អត់ខ្លាច មែនអត់ពឹកឡើងរើងអត់ដល់ហូបអីផងណារើងបង្កាប់ប្រា បាទ ខ្មាស់គេអត់អានេះអត់បានទេប៉ុន្តែច្រើនណាស់គាត់ឃើញក្រុមគ្រួសារគាត់មិត្តភក្តិគាត់មានឡានគេមានឡានលុយទិញខ្លួនគេហ៎ បាទ គេប្រាក់ខែគ្រប់គ្រាន់ណាហើយគេទៅទិញលុយសុទ្ធណាគេអត់ទៅទិញលួសទេខ្មាស់គេមែនអត់ បាទ អាឡានខ្លួនឯងមានជីសោះហ្នឹងណាតែដូរយកអាថ្មីទៅរំលោះគេមែនទេ បាទ ដល់រំលោះគេអាប្រាក់ខែគិតតែវាថេមែនអត់500 1000អស់ចាមែនទេអាចចុះបើគេឆប់ឲ្យធ្វើការមើលលោកគ្រូសួរថា បាទ ទៅធ្វើការកន្លែងណាហ៊ានការ៉ាន់ទីខ្លួនឯងថាគេមិនបដិញចោលឬគេមិនឲ្យឈប់ បាទ អត់មានទេខ្ញុំគូថាអត់មានទេ បាទ អត់មានសមត្ថភាពក្នុងការក្រុមហ៊ុនខ្លួនឯងនៅតែខ្សែធន បាទ ទម្រាំតែធ្វើការឲ្យគេមែនអត់ បាទ អញ្ចឹងយើងអត់អាចធានាអ្នកឯងអត់ឈឺទេអ្នកឲ្យមានបញ្ហាទេមិនអញ្ចឹង បាទ តែបញ្ហាប្រាក់ខែអត់ចូលទេណាអញ្ចឹងគ្រូបែងចែកហ្នឹងណាបំណុលល្អហ្នឹងបំណុលអាក្រក់ បាទ ធ្វើអីបើបំណុលល្អលោកគ្រូគ្រប់គ្រងតែបំណុលអាក្រក់ជពាក់អា A តខ្ចីអា B បាទ ហើយតកាត់កាត់កាត់ខូចអា CBC នេះហើយណាកាត់តខ្ចីធនាគារលេងបានហើយអញ្ចឹងគាត់ទៅចាប់តខ្ចីឯកជនហ្នឹងចាប់ខ្ចីឯកជនការប្រាក់កាន់តែថ្លៃហ៎អញ្ចឹងក៏ខ្ចីពីអា B មកសងអា A ដល់កាត់ទៅខ្ចីអា D មកសងអា B ហើយទៅកាត់ខ្ចីអា C យកមកសងអា D សួរកាត់ស្លាប់ឯងពីអានេះទៅអានេះការប្រាក់ខណ្ឌកើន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  បាទ អញ្ចឹងកាត់ស្លាប់ឯង នេះស្មុកស្មាញទៀតលោកគ្រូ អអាអានេះអត់ទេបិទទូរស័ព្ទហើយរត់ចោលស្រុកក៏មិនដឹងអីក៏មិនដឹង